ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះមានមុខម្ហូបមួយទៀតហើយមកបង្ហាញដល់អ្នកទាំងអស់គ្នាគឺមុខម្ហូបបង្គាឆាឈីលីផាស្តេ. ok តែយើងទៅមើលរបៀបធ្វើទាំងអស់គ្នា. បាទនេះស្លឹកខ្ទឹមបាទស្លឹកខ្ទឹមហ្នឹងយើងលាងទឹកវាស្អាតហើយកាត់វាវែងៗអញ្ចឹងតិចទៅណា.